ជំរាបសួរអតិថិជនដ៏ឆ្លាតវៃថ្ងៃនេះខ្ញុំសូមបង្ហាញអំពីរបៀបដកប្រាក់ដោយមិនប្រើប័ណ្ណជាមួយម៉ាស៊ីន ATM របស់ធនាគារ ACLEDA ជាដំបូងសូមចុចលើប៊ូតុងណាមួយនៅលើម៉ាស៊ីន ATM បន្ទាប់មកសូមជ្រើសរើសភាសាសូមចុចដកប្រាក់តាមគណនីទាន់ចិត្តបន្ទាប់មកសូមបញ្ចូលលេខទូរស័ព្ទរួចចុចប៊ូតុងបាតចាស់សូមបញ្ចូលលេខសម្ងាត់រួចហើយសូមជ្រើសរើសប្រភេទរូបិយប័ណ្ណសូមជ្រើសរើសចំនួនទឹកប្រាក់ដែលលោកអ្នកត្រូវដកបន្ទាប់មកសូមជ្រើសរើសលេខគណនីរបស់លោកអ្នកបន្ទាប់មកទៀតសូមបញ្ចូលលេខកូដដែលផ្ដល់ដោយប្រព័ន្ធតាមរយៈសារក្នុងទូរស័ព្ទដៃរបស់លោកអ្នកចុចត្រង់នេះដើម្បីបន្តសូមអញ្ជើញយកប្រាក់របស់លោកអ្នកប្រសិនបើមិនយកម៉ាស៊ីននឹងទាញប្រាក់ចូលវិញដោយស្វ័យប្រវត្តិក្នុងរយៈពេល15វិនាទី